ដែលស្ងៀមចិនជាទីគោរពព័ត៌មានថ្មីមួយនៅពេលនេះពាក់ព័ន្ធទៅនឹងហ្វីលីពីនបានបង្កប់ឲ្យជំនាញប្រជាជនដែលរស់នៅតាមសហគមន៍ជាប់តំបន់ឆ្នេរមុនការមកដល់នៃព្យូទីហ្វុងខ្លាំងក្លាមួយនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ជូទីហ្វុងមានឥទ្ធិពលមួយកំពុងសម្ដៅឈ្មោះមករកភៀកខាងជើងហ្វីលីពីននាថ្ងៃអង្គារសប្ដាហ៍នេះជាហេតុជំរុញឲ្យមានការចេញសារបង្គាប់ឲ្យជំនាញប្រជាជននៅតាមសហគមន៍ជាប់តំបន់ឆ្នេរជាទីដែលត្រូវបានរំពឹងថានឹងទទួលបានការវិលលុកពីភ្នំនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានAFP នៅថ្ងៃអង្គារទី25ខែកក្កដាឆ្នាំ2021 ទីភ្នាក់ងារអូតូនីយមហ្វីលីពីនបានឲ្យដឹងថាព្យូទីហ្វុងដុកស៊ូរីកំពុងប្រមូលផ្ដុំកម្លាំងខ្យល់ក្នុងល្បឿនអតិបរមា185គីឡូម៉ែត្រក្នុងមួយម៉ោងស្របពេលដែលវាកំពុងធ្វើដំណើរមករកទីប្រជុំកោះមួយនៅចុងភាគខាងជើងនៃកោះធំលូសុនរបស់ហ្វីលីពីន ព្យូទីហ្វុងនេះត្រូវបានគេរំពឹងថានឹងបោកបក់មកចំផ្ទាល់ឬបោកយ៉ាងគៀកខ្លាំងកាត់ទីប្រជុំកោះបាប៊ូយ៉ានឬមួយក៏ខេត្តខាហ្កាយ៉ានដែលនៅភាគឦសាននិរសៀថ្ងៃពុធសប្តាហ៍នេះក៏បញ្ជាក់ថាយោងតាមការព្យាករណ៍ព្យូទីហ្វុងខាងលើនឹងនាំមកនៅទឹកភ្លៀងកម្រិតជាង200មីលីម៉ែត្រធ្លាក់លើទីប្រជុំកោះបាប៊ូយ៉ានហើយនឹងផ្នែកភាគខាងជើងនៃខេត្តខាហ្កាយ៉ានខេត្តអាប៉ាយ៉ៅនិងខេត្តអ៊ីលូកូណូ
ដែលសរុបចំនួនខ្ទង់ 20,000 នាក់បន្ទាប់ពីប្រទេសហ្វីលីពីនព្យូទីហ្វុងដុកស៊ូរីក៏នឹងបន្តដំណើរទៅរកកោះតៃវ៉ាន់និងតំបន់ភាគខាងកើតប្រទេសចិនផងដែរ